Good morning Good morning ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាពីកោះអូខេណាវ៉ាប្រទេសជប៉ុនចាថ្ងៃនេះខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាទៅមើលទេសភាពជុំវិញនៅកន្លែងមាត់សមុទ្រចាអញ្ចឹងកុំឲ្យខាតពេលយូរទៅទស្សនាវីដេអូនេះទាំងអស់គ្នាចាជារៀងរាល់ព្រឹកបន្ទាប់ពីខ្ញុំដាក់គោនៅចំណតឡានក្រុងហើយខ្ញុំតែងទៅដាក់ហាត់ប្រាណចាហើយថ្ងៃនេះដែរគឺខ្ញុំជ្រើសរើសមកហាត់ប្រាណនៅកន្លែងមាត់សមុទ្រចាហើយនេះគឺជាកន្លែងដែលគេដាក់ទូកចាគឺមានទូកច្រើនមែនតើបងប្អូនចាហើយទូកទាំងអស់នេះគឺគេអត់ចេញនៅខែត្រជាក់ទេឥឡូវនេះវាចាប់ផ្ដើមរៀងក្តៅហើយចាគេហៅ spring ចារដូវផ្ការីកនៅកោះអូខេណាវ៉ាហ្នឹងខ្ញុំឃើញអ្នកខ្លះគាត់ចាប់ផ្ដើមចេញទូកចាហើយទូកនេះគឺថាច្រើនមែនតើបងប្អូនអើយច្រើនណាចាមើលនៅឡើងស្កេតស្កាហើយទូកនេះតម្លៃចាវាអាចនឹង100000 200000 30 400000ចាកតុងដល់លានក៏មានដែរវាទៅតាមទំហំទូកតូចធំឬក៏ប្រភេទម៉ាស៊ីននៅលើទូកអីចឹងណាចាហើយថ្ងៃនេះគឺខ្ញុំសម្រេចចិត្តមកដាក់ហាត់ប្រាណនៅកន្លែងនេះព្រោះគិតថាវាមានទេសភាពស្អាតចាកាលពេលខ្ញុំមកដល់ភ្លាមត្បូងចាគឺថារៀងភ្លៀងចាឥឡូវនេះគឺថាមេឃចាប់ផ្ដើមបើកថ្ងៃហើយចឹងទៅខ្ញុំក៏សម្រេចចិត្តចាថតវីដេអូនេះជូនបងប្អូនមើលទាំងអស់គ្នាបងប្អូនណាដែលធ្លាប់នៅប្រទេសជប៉ុនឬក៏រស់នៅកោះអូខេណាវ៉ាហ្នឹងដឹងថាទេសភាពនឹងនៅយ៉ាងម៉េចហើយតែបងប្អូនក៏មិនអាចបានមកអញ្ចឹងណាចាអត់អីទេទស្សនាវីដេអូនេះទាំងអស់គ្នាហើយនេះគឺគេធ្វើកន្លែងផ្លូវដើរហាត់ប្រាណណាបងប្អូនចាហើយលើកទី1ដែលខ្ញុំមកដើរនៅកន្លែងហ្នឹងខ្ញុំដើរមកដល់កន្លែងហ្នឹងពីរដងហើយក៏ប៉ុន្តែมันហ៊ានដើរនៅហ្នឹងឯងស្មានតែផ្លូវទូចតែពិតអត់ទូចទេធំចាហើយម្ខាងទៀតគឺទឹកចាកន្លែងនេះគឺកន្លែងទឹកសមុទ្រដែលអ្នកដែលគាត់នេសាទត្រីនេះchứទៅខាងហ្នឹងចាហើយថ្ងៃនេះអត់សូវមានរលកធំទេចាដោយសារវាអត់មានព្យុះមានអីចឹងណាពេលដែលមានព្យុះគឺថារលកធំបោកបាក់ខ្លាំងមែនតើដល់ពេលវាអត់មានព្យុះចឹងទឹករៀងនឹងចាទឹករៀងនឹងបងប្អូនឃើញទេទេសភាពស្អាតមែនតើនៅទីនេះកន្លែងនេះគេដាក់ថ្មអញ្ចឹងណាគេដាក់ទប់ដើម្បីកុំឲ្យបាក់ទំនប់មិនខ្ញុំក៏អត់សូវដឹងដែរបងប្អូនចានៅជប៉ុននៅតាមមាត់ទឹកចាគឺខ្ញុំឃើញគេដាក់ចឹងរហូតចាខ្ញុំឃើញច្រើនមែនតើស្ទើរតែគ្រប់កន្លែងហើយទឹកថ្ងៃនេះគឺថាថ្លាល្អមែនតើចាវាអត់មានរលកអត់សូវទេគឺអត់មានរលកតែម្ដងហើយឆ្នេរសមុទ្រនៅនេះចាគឺគេអត់ទាន់បើកទេដោយសារវានៅខែត្រជាក់នៅឡើយចា springដូចជាគេបើកនៅកន្ទង់ខែ4ចាខែក្រោយហ្នឹងគេបើកឲ្យឆ្នេរសមុទ្រហ្នឹងហើយប្រជាជននៅទីនេះគឺថាចូលចិត្តហាត់ប្រាណណាបងប្អូនចាទាំងប្រុសទាំងស្រីទាំងក្មេងទាំងចាស់គឺថាគាត់ដើរហាត់ប្រាណហើយកន្លែងហាត់ប្រាណគេមានច្រើនហើយមានស៊ូនៅខាងនោះទៀតចាំតិចទៀតខ្ញុំនឹងដើរទៅបង្ហាញបងប្អូនហើយកន្លែងនោះគឺជាឆ្នេរសមុទ្រចាឆ្នេរសមុទ្រតិចទៀតខ្ញុំដើរទៅខាងនោះដែរចាហើយចឹងទៅចាស់នៅទីនេះគាត់មានសុខភាពល្អហើយមានអាយុវែងចាប្រជាជននៅទីនេះអាចមានអាយុដល់100ឆ្នាំជាងចាហើយក៏ក្នុងចំណោមប្រទេសមួយចានៅជប៉ុននៅកោះអូខេណាវ៉ាហ្នឹងក្នុងចំណោមចាប្រទេសមួយដែលមានអាយុមនុស្សមានអាយុវែងនៅលើពិភពលោកចានៅលើពិភពលោកយើងហ្នឹងអត់សូវមានប្រទេសច្រើនទេដែលមានមនុស្សមានអាយុវែងចាមានតែប្រមាណប្រទេសទេបើតាមខ្ញុំដឹងណាតែអ្វីដែលខ្ញុំដឹងច្បាស់ជាងគេគឺនៅជប៉ុននៅកោះអូខេណាវ៉ាហ្នឹងណាចាគឺថាមានមនុស្សមានអាយុវែងច្រើនខាងនេះគេថាដើរទៅឆ្ងាយមែនតើនិយាយរួមឡើងដល់ចុងពោចណោះចាចាំមើលតិចទៀតយើងនឹងទៅដល់ទៅនឹងទាំងអស់គ្នាថាតើវាមានលក្ខណៈនិងរូបភាពយ៉ាងម៉េចចានេះជាលើកទី1ដែលខ្ញុំមកហើយខ្ញុំមកតែម្នាក់ឯងទេប្តីគាត់អត់ទៅធ្វើការទេថ្ងៃនេះគាត់ឈឺចាហើយគាត់សម្រាកនៅបន្ទប់ចាហើយកូនទៅរៀនអស់ហើយខ្ញុំយកគាត់ដាក់ទៅចំណតឡានក្រុងហើយអញ្ចឹងទៅខ្ញុំក៏ដើរហាត់ប្រាណបន្តិចតាមពិតទៅក៏អូខេណាវ៉ាហ្នឹងធ្វើឲ្យខ្ញុំភ្ញាក់ផ្អើលមែនទែនបងប្អូនពេលដែលខ្ញុំមកដល់ហ្នឹងណាចាដោយសារខ្ញុំគិតថានៅអូខេណាវ៉ាហ្នឹងប្រហែលជាអត់មានអគារខ្ពស់ច្រើនទេចាពេលដែលខ្ញុំមកដល់មានអីទេបងប្អូនគេថាភ្ញាក់ព្រឺតែម្ដងចាគឺថាអគារខ្ពស់ជ្រោងច្រាំងណាដោយសារតែខ្ញុំនៅកោះកវ៉ាំចា2ឆ្នាំមកខ្ញុំនៅកោះកវ៉ាំនោះជាកោះដែរគឺអត់មានអគារខ្ពស់ចឹងទេបងប្អូនដោយសារនៅនោះវាមានព្យុះវាមានអីចឹងណាហើយនៅកោះអូខេណាវ៉ាក៏មានព្យុះមាន typhoon មានអីដូចតែគ្នាដែរចឹងមាន tsunami មានអីចឹងណា
ប៉ុន្តែខ្ញុំភ្ញាក់ផ្អើលមែនតើពេលដែលឃើញមានអាគារវែងគឺវែងខ្ពស់កាលនៅកោះក្វាំវាមានអាគារខ្ពស់ដែរបងប្អូនចាក៏ប៉ុន្តែវាមានអត់ច្រើនតែហើយហ្នឹងគឺអត់មានខ្ពស់ទេគឺមានតែសន្តាគារចាហើយ apartment នេះតិចតួចបំផុតចាហើយដល់ពេលមកដល់នេះឡើងច្រងច្រាងតែម្ដងហើយអាកន្លែងគេស្តុកទូកហ្នឹងបងប្អូនពូថាធំមែនតែម្ដងណាអេដឹងលោកណាលោកណៃទេមានលុយទិញទូកដាក់ខ្ញុំចង់បានទូកដែរទៅថ្ងៃមុខពេលដែរត្រាតទៅជាមួយប្តីចាទៅស្ទូចត្រីទៅអីចឹងណាការកំសាន្តក៏ប៉ុន្តែទូកថ្លៃបងប្អូនទូកថ្លៃបើយើងចង់ទិញថ្មីទិញអីហ្នឹងអូយថ្លៃណាស់ហើយទូកនេះធំណាចាធំតម្លៃសិតតែរាប់100000មិនម៉ឺនលុយខ្មែរទេ$10,000អ្នកដែលមានទូកអីហ្នឹងគឺអស្ចារ្យមែនតើព្រោះថាទូកវាថ្លៃខ្ញុំចូលចិត្តជប៉ុនច្រើនដោយសារនៅជប៉ុនស្អាតចាជាប្រទេសមួយដែលមានអនាម័យចាយើងអាចនិយាយអញ្ចឹងហើយប្រជាជនគេក៏គេនេះដែរក៏គេដូចថាចូលចិត្តស្អាតអញ្ចឹងទៅគេជួយសម្អាតមិនថាផ្លូវសាធារណៈឬក៏អីទេគឺថាគេជួយសម្អាតចាហើយការរស់នៅរបស់គេមានរបៀបរបបល្អហើយនៅនេះគឺថាកន្លែងណាតាមផ្លូវតាមអីមិនថាទូចច្រកទូចមិនទេបងប្អូនគឺគេមានគេហៅ sidewalk ចាផ្លូវស្មើជើងចឹងប្រជាជនគេគឺចូលចិត្តដើរចាគេដើរចាទៅនៅទៅនោះចឹងណាចាមានគេជិះឡានចាជិះកង់ជិះម៉ូតូចាគឺថាមានក៏ប៉ុន្តែអ្វីដែលខ្ញុំចូលចិត្តហ្នឹងគឺថាការដើរចាគឺគេដើរច្រើនអានៅកោះក្វាំកម្រមានអ្នកដើរណាហើយក៏មានផ្លូវថ្មើរជើងដែរអញ្ចឹងទៅរៀងពិបាកពេលដែលខ្ញុំចង់ដើរចង់អីចឹងណានៅកន្លែងនេះស្ពានបងប្អូនស្ពានធំហើយវែងទៀតហើយនោះគឺសន្តាគារដែលខ្ញុំនៅខាងនោះពួកខ្ញុំរត់ផ្ទះបានហើយក៏ប៉ុន្តែនៅធ្វើឯកសារធ្វើអីអត់ទាន់បានចូលនៅទេចាំមើលពីទឹកទៀតសិនអូមានគេស្ទួយត្រីអត់ហ៊ានទៅកន្លែងហ្នឹងទេបងប្អូនសិតតែប្រុសចឹងខ្ញុំសុំត្រឡប់ទៅវិញខ្ញុំអត់ហ៊ានទៅកន្លែងហ្នឹងទេបងប្អូនសិតតែប្រុសស្ទួយត្រីព្រោះថាប្តីអញអត់ខ្លាចទេចាប៉ុន្តែអ្នកដែលស្គាល់ក៏ហ៊ានទៅចិត្តទេអញ្ចឹងខ្ញុំត្រឡប់ទៅវិញហើយត្រឡប់ទៅមើលខាងឆ្នេរសមុទ្រនៅខាងនោះវិញចាមកខ្ញុំដើរទៅដល់បងប្អូននៅឆ្ងាយមែនតើហើយខ្ញុំដើរត្រឡប់ទៅវិញហើយខ្ញុំចង់បង្ហាញបងប្អូននៅកន្លែងឆ្នេរសមុទ្រតែគេអត់ទាន់បើកទេចានេះទូកគេនេះទូកចាស់ចាខ្ញុំមិនដឹងថាគេនៅប្រើទេអត់ដឹងទេណាកន្លែងនេះគឺថាគេស្តុកទូកចាស់ដែលអត់ចុះទឹកកើតណានៅនេះអត់តន់រដូវក្តៅចឹងទៅស្លឹកឈើអត់ដើមឈើអត់មានស្លឹកទេចាអត់តន់លូតលាស់ស្លឹកចាំមើលដល់ពេលដល់រដូវក្តៅវាដុះហើយនៅជប៉ុនគ្រប់កន្លែងសាធារណៈគេតែងតែមានគុណចាហើយប្រគុណគេនេះធានាថាស្អាតបងប្អូនយើងចូលទៅប្រើប្រាស់អញ្ចឹងណាចាពេលយើងដើរមកលេងកំសាន្តនៅកន្លែងហ្នឹងហើយយើងត្រូវការចូលទៅចាគុណគេស្អាតមានអនាម័យហើយនៅនេះចាគ្រប់កន្លែងពេលបងប្អូនដើរទៅណាទៅណីអត់ខ្លាចអត់ទឹកទេឲ្យតែមានលុយចាកន្លែងនេះគឺជាទូដែលគេលក់ចាគ្រឿងញ៉ាំចាដូចជាទឹកចាមានភេសជ្ជៈមានអីខ្ញុំឃើញ Red Bull ទៀតគោជុលទៀតគឺមានហើយយើងដាក់លុយទៅចានៅក្នុងម៉ាស៊ីនហ្នឹងហើយវាចេញមកឲ្យយើងហើយពេលយើងដាក់លុយទៅតោះទៅមើលឆ្នេរសមុទ្រទាំងអស់គ្នាហើយមកដល់នេះគឺបំរាមគេប្រាប់ថាកុំឲ្យយកអីទៅណាខាងទៅលើខ្ញុំមកដល់ហ្នឹងកន្លែងហ្នឹងដូចជា2 ដង 3 ដងទៅម្ដងហ្នឹងណាតែមកអត់ដែរទៅលេងទឹកសមុទ្រទេតែសារគេនៅគេដាក់ទួងក្រហមនៅនោះយើងអាចទៅលេងមហានអញ្ចឹងណាតែខែក្តៅប្រហែលជាមានមនុស្សច្រើនមកលេងកន្លែងហ្នឹងដូចគេមានតូបមានអីដែរដូចយើងនៅអីគេនៅស្អីនៅកំពង់សោមគេ
គេមានកន្លែងជួលអញ្ចឹងណាហ្នឹងហើយតែនេះខ្ញុំអត់ដឹងថាជាកន្លែងជួលឬក៏មិនទេអត់ដឹងទេចាព្រោះនេះជាលើកជាឆ្នាំដំបូងដែលខ្ញុំមករស់នៅកោះអូខេណាវ៉ាហ្នឹងហើយក៏អត់ទាន់បានដើរលេងមាត់សមុទ្រដែរចាហើយនេះគឺម៉ោងពេលវេលាដែលគេប្រាប់ថាពេលណាគេបើកពេលណាគេបិទចឹងហើយគេបើកនៅខែដូចជានៅខែ4ចាខែ4ថ្ងៃ24ហ្នឹងហើយដល់31ខែ5គេបើកពីម៉ោង9ព្រឹកដល់ម៉ោង6ពេលយប់ហើយគេប្រាប់ថ្ងៃទៀតចាស់ហើយពេលវេលាបើកខុសៗគ្នានៅហ្នឹងណាចាហ្នឹងការភេទគេយើងមកអញ្ចឹងយើងមើលទៅដឹងហើយនៅកន្លែងធំបងប្អូនស្អាតខ្ញុំគិតថាខែក្តៅក៏ជាស្អាតហើយដោយសារខែក្តៅវានេះស្លឹកឈើស្លឹកអីដុះអញ្ចឹងទៅវាស្អាតចាហើយនៅនេះក៏គេមានកន្លែងលក់អីញ៉ាំដែរចាមានបាយមានអីមានការ៉េមកអូខែក្តៅដឹងតែត្រូវហ្មងពេលដែលប្រជាជនមកលេងអញ្ចឹងចាគេថាត្រូវហ្មងកន្លែងនេះលេងតែអាហារញ៉ាំហើយរត់ទៅលេងទឹកចឹងខ្ញុំឆ្ងល់ពេលដែលខ្ញុំនៅកោះកវ៉ាំថៃបានប្រជាជនពេលហ្នឹងទៅលេងនៅកោះកវ៉ាំច្រើនម៉េចចាមូលហេតុដោយសារអីនៅហ្នឹងគេអត់បើកឆ្នេរសមុទ្រមួយឆ្នាំតួមួយឆ្នាំដូចនៅកោះកវ៉ាំទេនៅកោះកវ៉ាំវាក្តៅរហូតវាអត់មានរដូវត្រជាក់អីទេតែនៅនេះគេមានរដូវត្រជាក់អញ្ចឹងទៅគេបើកមានពេលគេអត់បើកមួយឆ្នាំពេញទេព្រោះនៅកោះកវ៉ាំចាមួយឆ្នាំពេញក្តៅរហូតទៅថ្ងៃណាក៏បានដែរតែនៅនេះអត់ទេតោះតែខែ4មកគេបើកខ្ញុំស្មានថានៅនឹងដូចនៅកោះកវ៉ាំដែរគេបើករាល់ថ្ងៃដែរតែអត់ចឹងផងចានេះគឺជាមួយផ្នែកទៀតចាកន្លែងហាត់ប្រាណណាខ្ញុំដើរមកដល់កន្លែងនេះបងប្អូនកន្លែងនេះគឺស្អាតចាយើងមើលទៅឃើញនៅខាងនោះកោះចាអញ្ចឹងយើងទៅមើលកន្លែងទួលទាំងអស់គ្នាបងប្អូនចានោះកន្លែងខានារី2នាក់ហ្នឹងគាត់ឡើងទួលទៅមើលទស្សនភាពនៅខាងលើហ្នឹងណានេះជាលើកទី1ដែលខ្ញុំដើរមកដល់ដែរខ្ញុំមកកន្លែងនេះជាលើកទី3ហើយប៉ុន្តែ2លើកនោះมันបានដើរមកដល់កន្លែងហ្នឹងឯងតែវាឆ្ងាយពេកហត់ពេកដើរមួយកូនហើយកូនអាម៉ារ៉ាអត់អីទេតែបើអូនសុំអត់ចង់នេះអត់ចង់ដើរមកទេគាត់ថាហាត់នេះផ្លូវតាមក្រហមខំហ្នឹងចាគេយើងអាចហាត់ប្រាណរត់តាមហ្នឹងទៅហើយកន្លែងនោះក៏មានចដើយើងអាចឡើងបានខ្ញុំដើរតាមនេះកន្លែងនេះអាចជិះកង់ជិះអីបានចាប៉ុន្តែគេអត់ឲ្យស្ទួយត្រីទេកន្លែងហ្នឹង no fishing នេះសញ្ញាគេអត់ឲ្យស្ទួយត្រីទេចាបងប្អូនដូចខ្ញុំជម្រាបចឹងនៅកោះអូខេណាវ៉ាគេមានអាថ្មហ្នឹងដាក់រាំងដូចថាអាហ្នឹងកន្លែងជាងចឹងគេដាក់រាំងចឹងណាខ្ញុំគិតថាគេដាក់ចឹងកុំឲ្យវាបាក់ដីទៅកោះហ្នឹងគឺធំចាធំជាងកោះកវ៉ាំ4ដងនៅជាកោះទៅដល់នោះឆ្ងាយមើលឃើញកម្លាំងដល់លើហើយដល់ទួលហើយនៅខាងលើនេះក៏ស្អាតទៀតគេធ្វើស្អាតមែនតើចាផ្លូវធំស្រឡះស្រួលដើរស្រួលរត់ស្រួលជាកង់ចាវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនអរគុណច្រើនដែលបានតាមដានទស្សនាវីដេអូនេះពីដើមរហូតដល់ចប់ចាអរគុណជម្រាបលា